ម៉ាក់យាយអង្គុយឡើងរាប់ម៉ោងណាបងប្អូនណាមួយថ្ងៃចូល7 8ម៉ោងទេដឹង អត់ទេបាទ2000 1000 អញ្ចឹង 2000 1000 1000 មួយនេះ1000 1000ទេ ចាបោះមួយតែ1000ទេ អូធ្វើបានប្រហែល បានតែ5កៃទេបង 5កៃ 5កៃ ស្មើបាន10ស្មើបាន10000អូយបងប្អូនណាយមើលនេះបាទបាទបាទអញ្ចឹង គេចៅខ្លះទៅ បាទបើក្មេងមិនធ្វើទេបងប្អូនណាព្រោះដោយសារចំណូលនេះវាបានមកតិចតួចទេមិនច្រើនទេហើយមើលចៅទៀត ចា អូមកយាយហើយឲ្យបកាយបកាយយ៉ាងនេះ ចៅ លក់ផងត្បាញផង មើលចៅ មើលចៅផងទៀតអូយសូមសរសើរមកយាយដោយស្មោះហើយមកយាយ នេះថាមើលទាំងអស់ ជំរាបសួរមកយាយមកយាយពងធ្វើអីហ៎មកយាយអូត្បាញកណាត់អានេះគេហៅកណាត់ជូតជើងមែនទេមកយាយបាទអូនេះឃើញហើយបងប្អូនធ្លាប់តែប្រើហើយបងប្អូនក៏ដឹងដែរថាកណាត់ជូតជើងដែលយើងប្រើរាល់ថ្ងៃនេះអឺគឺធ្វើពីអីមកហើយមានដូចជាកណាត់មានអីប៉ុន្តែយើងអត់ដែលឃើញកន្លែងធ្វើទេបាទថ្ងៃនេះមកឃើញកន្លែងធ្វើផ្ទាល់ហើយបងប្អូននេះមកយាយគាត់កំពុងតែធ្វើវាហើយបងប្អូននេះបាទអញ្ចឹងមកយាយធ្វើកណាត់ជូតជើងហ្នឹងយូរណាស់មកយាយប្រហែលឆ្នាំហើយមកយាយអញ្ចឹងមកយាយធ្វើយូរឆ្នាំហើយមកយាយណា ចាខ្ញុំធ្វើយូរហើយ បាទអូហើយនេះអាហ្នឹងយើងធ្វើហ្នឹងរបៀបថាយើងទិញកណាត់ទិញអីមកពីណាមយាយ តិចគេយកពីពេញមក គេយកពីភ្នំពេញមកហើយមយាយទិញគេណោះ ចា ទិញកណាត់គេហ្នឹងទិញយ៉ាងម៉េចមយាយ មួយគីឡូគេគិតមិនហ៎ ល្អល្អនេះគេលក់700 700ក្នុង1គីឡូមយាយណោះ 5000បើខ្សែនេះវាគេលក់1500 បាទបាទ1500អាខ្សែចេះមយាយណោះ ខ្សែខ្សែតងហ្នឹង ខ្សែអន្តងបាទ បើអស់នេះតែ700 700ឯង បាទ ថ្លៃតែនេះជាងគេនេះ បាទថ្លៃជាងគេអានេះ1គីឡូប៉ុន្មានចាំមយាយចា គេលក់ឲ្យយើង1500 បាទ1500អានេះ7 700ទេមយាយណោះចុះដល់ពេលយើងលក់ចេញវិញអានេះបានប្រហែលមយាយក្នុងមួយមួយកណាត់នេះ មួយកៃដល់2000ចា មួយកៃបាន2000ចាអានេះយើងកាត់ជា2មែនទេនិយាយ2000បានន័យថាមួយនេះ2 ខ្ញុំជាមួយនេះមួយ មួយខាងមួយបាទអញ្ចឹងអានេះបាន2000អានេះបាន2000អញ្ចឹងមកក្នុងមួយកៃយើងសរុបទៅបាន4000និយាយណា អត់ទេបាទ2000 1000 អញ្ចឹង 2000 1000 មួយនេះ1000 1000ទេ ចាបោះមួយតែ1000ទេ អូតម្លៃបោះមួយតែមួយ1000ទេបងប្អូនប៉ុន្តែប្រសិនបើគេយកទៅលក់បន្តបានតម្លៃប៉ុន្មានមកនិយាយដឹងទេ ជួកាលគេមួយ3000ក៏មាន2 5000ក៏មាន បាទអូអញ្ចឹងគេចំណេញច្រើនដែរណោះ មិនច្រើនជាងអ្នកចាក់ បាទចំណេញច្រើនជាងអ្នកចាក់ប៉ុន្តែបើយើងគិតពីអ្នកចាក់វិញក្នុងមួយថ្ងៃមកនិយាយធ្វើបានប្រហែល បានតែ5កៃទេបង 5កៃ 5កៃ ស្មើបាន10ស្មើបាន10000អូយបងប្អូនណាយមើលនេះអញ្ចឹងក្នុងមួយថ្ងៃមកយើងក៏ធ្វើបានតែ5កៃទេវាស្មើជាមួយនឹង10កណាត់ជូតជើងនេះអញ្ចឹងស្មើនឹងបើគិតជាលុយវិញបានតែ10000ទេមកយាយបងប្អូនណាហើយមកយាយក៏ត្រូវចំណាយក្នុងមួយមួយមួយកណាត់ជូតជើងឯងមកយាយចំណាយអស់ប្រហែលមកយាយ ទេទិញអត់ទៀងអាហ្នឹង អត់ទៀងណោះបាទគ្រាន់តែដឹងថាដែលយើងបានមកវិញគឺបាន ចា 5កៃស្មើនឹង10កណាត់ជូតជើងបាទអូមើលមកយាយមើលខ្ញុំខ្ញុំសូមឲ្យមកយាយជួយធ្វើបន្តិចមកមកយាយខ្ញុំចង់មើលបន្តិចមើលបាទអាហ្នឹងដាក់ដាក់យ៉ាងម៉េចហ្នឹងមកយាយមើល អានេះស្បាញនឹងស្បាញកម្មាដែរតា អូដូចត្បាញកម្មាដែរមកយាយណាបាទចុះអានេះមកយាយធ្វើមិនទេនេះមកយាយអាហ្នឹងយើងឆ្នៃខ្លួនឯង អ មែនមកយាយ ត់ទេទិញគេ800 80000 80000គេឆ្នៃឲ្យយើងមកយាយណាអីអានេះស្រួយដែរមកយាយបាទអូយើងចាក់អញ្ចឹងណាបាទទាញចុះទាញឡើងហើយបកកែអង្គុយណាដោយសារមកយាយពីជនប៉ុន្មានហើយ ខ្ញុំ73 73ហ៎ ចា ហើយអង្គុយបានវាស់វាស់ល្ងាច គួ មកយាយណា រងាក អូយបងប្អូនហើយគាត់បកកែមែនតើណាអាយុ73ហើយបកកែអង្គុយ អត់ទេ បាទ វាស់ងាក អញ្ចឹងមួយថ្ងៃអង្គុយប្រហែលម៉ោងមកយាយទាំងអស់សរុប ទេរាប់ម៉ោង អូយតាំងពីព្រឹកមក ចាឈប់ពីបាយឯង អូបកកែមែនតើបងប្អូន ល្ងាចដល់ម៉ោង6មិនឈប់ ល្ងាចម៉ោង6បានឈប់ ចា អូ ឈប់កាត់ខ្សែតងទៀត កាត់ខ្សែអន្តងទៀតកាត់ខ្សែហ្នឹងមែនមកយាយ ខ្សែហ្នឹងទុកចាក់ព្រឹក អូបងប្អូនហើយមួយថ្ងៃមួយថ្ងៃគាត់ចំណាយពេលច្រើនណាស់ហើយក្នុងមួយថ្ងៃបើគិតជាសាច់ដែលគាត់រកបានគឺ10000រៀលស្មើនឹង2ដុល្លារ5កាក់អញ្ចឹងវាជាការចំណាយមួយដែលយើងគិតថាវារៀងតិចដែរណាបងប្អូនណាប៉ុន្តែបើសិនយើងអត់ធ្វើអត់កើតមកយាយណា ទេចាអត់ បាទយ៉ាងណាក៏ជាចំណូលដែរមកយាយណា ចា បាទអាយើងកាត់ហ្នឹងយើងកាត់មិនដែរមកយាយមកយាយជួយបង្ហាញតិចមើលអាយើងកាត់ខ្សែអន្តងវិញហ្នឹងកាត់ចេះមែនអាយើងកាត់ជាពីរចឹង កាត់ហើយយើងនេះកាត់ហើយគោដាក់នេះកងវាដាក់នេះ អូ កាត់កាត់បានហើយយើងតយកដាក់នេះណានេះ អូ អូ នេះខណៈនេះដល់យើងចាក់ យើងទិញមកកណាត់វាធំធំមែនទេមីយាយដល់អញ្ចឹងយើងកាត់វាទូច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 ណា ទៅចេះនេះ អូ កាត់ចឹង នេះខ្សែនេះបងប្អូននេះ ខ្សែ បាទបាទនេះ បាញអាហ្នឹង អូនេះដាក់ខ្សែឡើងវែងវែងចេះណាមីយាយណាហើយយើងចងជាប់គ្នាទៅណា ចាក់រត់នេះរងរត់នេះរត់នេះ អូឃើញហើយមីយាយនេះបាទនេះនេះអានេះទិញគេហ្នឹងមិញមីយាយថាមិញមិញ80000 ចា មួយហើយអាហ្នឹងខូចញឹកឯងលោក អត់អី មីយាយ អត់ខូចទេព្រោះយើងចេះថែយូរ អូមួយចាក់បានប្រហែលឆ្នាំមកមីយាយ ម៉ែនេះអាពេលកាត់ដាច់ឯងកាត់ដាច់ នេះដៃហើយនេះដៃហើយហ្នឹងគ្រូ អូអានេះបានន័យថាយើងអត់ទាន់កាត់ផ្ដាច់ទេមែនទេ នេះដៃហើយនេះអត់ទាន់កាត់ទេ ដាច់ហើយហ៎ នេះដៃហើយ អូ នេះនេះកាត់បានលក់នេះ បាទនេះទុកលក់ណោះ ចាហ្នឹងកាត់បាននេះមួយកៃដែរហ្នឹងបានពីរមួយកៃហ្នឹង បាទស្អាតនេះពេលដែលយើងធ្វើទៅមួយកៃបានពីរអានេះស្មើនេះនេះនេះប៉ុណ្ណេះប៉ុណ្ណេះបងប្អូននេះបាទប៉ុណ្ណេះ ហ្នឹងកាត់ហើយ បាទហ្នឹងកាត់ហើយគាត់កាត់ជាពីរចេះមក ចា អញ្ចឹងកាត់ហើយអានេះត្រៀមហើយមួយនេះបញ្ជាក់បងប្អូនម្ដងទៀតណាមួយតែ1000នេះបងប្អូនបោះដុំណានេះអញ្ចឹងពីរនេះស្មើនឹង2000ទេ តែ2000ទេអ្នកចាក់នោះអ្នកលក់ ហើយបងប្អូនដែលធ្លាប់ទិញអាហ្នឹងបងប្អូនដឹងហើយថាមួយប្រមាណតម្លៃរបស់វានៅពេលដែលគេយកលក់បន្ត ហ្នឹងយកលក់បន្ត បាទ បានទេនេះ បាទអញ្ចឹងអ្នកធ្វើហ្នឹងគាត់បានថោកដែរ បានថោក បងប្អូនអត់ថ្លៃប្រមាណទេ អត់ថ្លៃទេបានគេអ្នកលក់ ហើយអាហ្នឹងយើងអត់គិតទេណាមួយ1000ហ្នឹងយើងអត់គិតថ្លៃដែលយើងទិញ អត់គិត បន្តធៀប ទាំងអស់ ដើមទេ អត់គិតដើមគិតចង់អីនេះ បាទអត់តន់គិតតាមគិតចង់ឲ្យម៉ាក់យាយអង្គុយឡើងរាប់ម៉ោងណាបងប្អូនណាមួយថ្ងៃចូល7 8ម៉ោងទេដឹងតាំងពីពេលព្រឹកមករហូតដល់ម៉ោង6ល្ងាច ថ្ងៃណាអត់រវល់លក់ខ្លាំងហ្នឹងបាន7កៃអណ្ដែនហ្នឹងណា បាទបាទ បានបើជាប់លក់ចង់អីខ្លះអត់ទៅបានទេ បាទ យើងលក់ផងអីផង បាទម៉ាក់យាយបាទរវល់លក់រវល់អីទៀតម៉ាក់យាយលក់ឡើងណាទៅ ខ្ញុំលក់នេះខ្ទេងលក់ផាត់លក់អីនេះ អូដាក់លក់ប្រហិតទៀត ចា អីម៉ាក់យាយប៉កែយ៉ាងនេះ ហើយមើលចៅ អូ ទៀតណាចៅ ហើយមើលចៅទៀត ចា អូម៉ាក់យាយហើយហើយប៉កែប៉កែយ៉ាងនេះ ចៅ លក់ផងត្បាញផង មើលចៅ មើលចៅផងទៀតអូយសូមសរសើរម៉ាក់យាយដោយស្មោះហើយម៉ាក់យាយ នេះថាមើលទាំងអស់ញ៉ៃញ៉ៃ អូ ម្នាក់ទាំងអស់ដល់ណាអ អូ ស់ ហើយអាយុមិនតិចទេណា ចា 73 73បាទហើយមើលសាច់ឈាមនៅស្រស់ថ្លានៅរឹងប៉ឹងល្អណាស់បាទអញ្ចឹងបានថាចាស់ពីមុនណាមិនមែនចាស់ឥឡូវទេណា អត់ទូបានទេក្មេងឥឡូវខ្ញុំទូមួយចាស់មុនណា បាទចាស់ជំនាន់មុនណាបាទមិនចាស់ជំនាន់ឥឡូវទេហើយបើចាស់ជំនាន់ឥឡូវមិនដឹងមិនមកអីទេព្រោះអត់តន់ចាស់មកយាយណោះ ចាស់ចាស់ដឹងហើយ ហើយមកយាយកូនប្រហែលមកយាយ កូនខ្ញុំ6នាក់ 6នាក់ ចា ហើយប៉ិនអឺចំណាស់ម៉ានអស់ហើយមកយាយ នេះដល់កូនកូនហ្នឹង អូបងប្រុសកូនដែរ ចា បាទ6នាក់ស្រីប្រហែលប្រុសប្រហែលមកយាយ ស្រី3នាក់ ស្រី3នាក់ប្រុស3នាក់ណោះមកយាយណោះ ចា ហើយកូនអត់មានអ្នកណាស្នងមកយាយឬក៏មានដែរមកយាយ ធ្វើហ្នឹងអា បាទធ្វើអាហ្នឹង ធ្វើរោងចក្រ អូទៅធ្វើរោងចក្រវិញណោះ ចា អើហើយមិនមិនធ្វើនេះដែរ អត់ មកយាយ ធ្វើធ្វើរោងចក្រអស់ហើយ នេះបងលុយអង្ការមិនទាន់ ខ្ញុំបងអត់ទាន់ អញ្ចឹងហ៎ ចាក់អត់បងអត់ទាន់ទេ អូមូលហេតុអីទៅមកយាយព្រោះដោយសារយើងធ្វើបានតិចពេកណោះ ចាយើងធ្វើបានប្រាប់មនុស្សអត់ចូលតិច មួយថ្ងៃបាន10000ហើយ បាទ បានតែដូចខ្ញុំហ្នឹងមើលចៅខ្លះ បាទ តែលេងលេងទេ បាទបាទ ហើយដល់កូនរៀន ដល់កូនរៀនទៅការហូបចុកទៀត អូអញ្ចឹងបានន័យថាអានេះយើងធ្វើជារបរសម្រាប់មនុស្សចាស់ដែរមកយាយណោះបើសិនជាក្មេងគេអត់ធ្វើទេ ណោ ណោះ ធ្វើទេគេទៅហើយ មើលចៅមើលអីចឹងទៅគាត់ចេះតែធ្វើទៅ ធ្វើទៅ បាទបាទបាទអញ្ចឹង គេចៅខ្លះធ្វើ បាទបើក្មេងមិនធ្វើទេបងប្អូនណា ចា ព្រោះដោយសារចំណូលនេះវាបានមកតិចតួចទេមិនច្រើនទេ តែដើមមួយគ្រប់ផ្ទះទាំងអស់តែធ្វើហ្មងគ្រប់ផ្ទះទាំងអស់ បាទចុះអើមានក្មេងធ្វើឯងមកយាយ មេងណាអត់នេះគេធ្វើដែរហ្នឹងគេមកអត់ចូលរៀនទៅអីគេ ឥឡូវនេះហ្មង តែដល់ទៅធ្វើនេះក្មេងៗឡើងវាច្រើនណាស់ មួយថ្ងៃគិតក្មេងឥឡូវអាយុ5 1 10បងចា បាទបាទអត់នេះណោះគាត់អត់បន្តការរៀនសូត្រគាត់ធ្វើរោងចក្រណោះ គាត់ឈប់ បាទ ឲ្យរៀន វាអត់អី មានធនធាន បាទ រៀនឈប់ចូលរោងចក្រទៅ បាទបាទបាទទទួលបានហើយមកយាយដល់ឡែកមកយាយវិញ ចា ប្រកែណាស់មកយាយហើយសុំសរសើរហើយមកយាយ កគេមាន បាទ មានដេកគោលមានអី មានតានេះនេះឥឡូវយើងមកមើលឧបករណ៍បន្តិចក៏បានដែរនេះឧបករណ៍ដែលមកយាយគាត់ទិញមក80000ណានេះមានដែកគោលនេះនេះហើយមានជើងអានេះបើយើងគិតពីតម្បាញ វាអត់សូវខុសគ្នាហ្មងនេះ អាតម្បាញកម្មា ដូចហ្នឹងហើយដូចគ្នា បាទគាត់ថាអានេះគេធ្វើមកលក្ខណៈនេះ ជាប្រទេសអាស័យជាអាស័យនេះគេដាក់មកអានេះមានប្រហោងវាសម្រាប់យើង គេ ញុក ចោះហ្មង បាទនេះ បាទគឺចោះមកហ្មងហើយបែបនេះប៉ុន្តែបើតម្បាញវាងធំជាងនេះតម្បាញអត់ទូអញ្ចឹងទេវាងធំជាងនេះមើលមកយាយខ្ញុំអាចសុំសាកបន្តិចបានទេ មានអីសាក់នេះ បាទអានេះមិនមែនការងារតាមសម្រាប់មនុស្សចាស់ទេបងប្អូនទាំងអស់គ្នាគ្រាន់ថាបាទគ្រាន់តែថាអានេះបើសិនជាយើងគិតទៅថាមកយាយគាត់អឺមើលចៅផងគាត់នៅកន្លែងនៅផ្ទះផងហើយគាត់ធ្វើការផងអញ្ចឹងណាបងប្អូនអញ្ចឹងហើយបានគាត់ សាក់ដល់មើលលោកកើត ធ្វើអាហ្នឹងហើយបើថាក្មេងៗអាហ្នឹងគាត់អាចគិត ថាមុខរបរនេះវា នេះអត់ធ្វើទេ អត់សូវជារកបានឬអីចឹងណាអូនេះរៀងទៀបមើលខ្ញុំសុំពេលភ្នែនទៅដល់ទៅបាទមកឥឡូវដល់វេនខ្ញុំណាបងប្អូនមើលនេះអមក OK សុំពេលភ្នែនដល់មកពឹបអឺមកមួយទៀតនេះអានេះទុកចាក់សម្រាប់នេះអានេះបងប្អូននេះបាទនេះយ៉ាងខ្លីដែរណោះបាទ មើលអាណាវែងចាក់ បាទណាវិញចុះអាហ្នឹងយើងកាត់មកយាយហ៎អានេះយើងកាត់ទេបាទបាទណាស គាត់ដាក់ឆ្លោះឆ្លោះគ្នា ក៏ដាក់ចន្លោះហ៎អញ្ចឹងយើងដាក់ពណ៌សណោះនេះល្មមល្មមអញ្ចឹងសាកអាមួយនេះសិន ហើពណ៌ហើអីស្អាត បាទហេបើមិនស្អាតមិនកើតហើយបន្ទាប់មកយើងរុកមិនណោះ នេះនេះនេះ អត់យកនេះស្កាត់ទេស្កាត់កៃហ្នឹងមក អូអូហើយបន្ទាប់មកយើងរុកចេះណោះ ចា កាច់វាក៏ អូសកត់កៃសិនហើយរុកអូខ្ញុំឆ្កងមែនទែនមើលទៅមនុស្សអត់ធ្លាប់ធ្វើ អត់ធ្លាប់ធ្វើ បាទអត់ធ្លាប់ធ្វើឆ្កងខ្លាំងហ្មងណា មើលឲ្យដឹងបានមួយ បានមកកណាត់ផងមកបានមកជាហៀងផង តែខ្ញុំអត់ដើរតែខ្ញុំធ្វើមិន បាទ ធ្វើកើតហើយ បាទអោមកទាញពឹបណែបានមួយហ่ะបានមួយហ่ะបាទអញ្ចឹងមានលាយប៉ុន្តែដូចអត់សូវតឹងដូចមួយយាយសោះណោះ មកថ្ងៃស្រប បើចាក់ស្របបាត់អី អើចាក់ស្របហ៎ ចាក់ចូលគ្នា ស្របអត់តាំងទេ អូ ចាក់ មែ រួមមួយ នមែនហ្នឹងល្វីល្វីអើយើងយើងមានថាយើងវិញណោះអូ តែចូលចាក់មួយចូលគ្នាចូលគ្នាអត់ស្រាប់ បាទបាទអូកុំឲ្យខូចរបស់មួយយាយអញ្ចឹងហ៎បានហើយអញ្ចឹងហ៎បាទអញ្ចឹងដកឲ្យវិញហ៎បាទ កាច់មកចេះ កាច់អូវិញមិនអត់ មកចេះ កាច់ចឹងឲ្យលេស្របហ៎ កាច់មកចេះឡើងស្របហើយ អូ អាមួយកាច់មួយជើងអាមួយកាច់មួយបង បាទអូការពិត សាកាច់ ការពិតចឹងណោះ កាច់តែមុខ បាទលេងខ្ញុំកាច់ដូចតែគ្នាអញ្ចឹងយើងកាច់មកនេះវិញណា ហ្នឹងហើយ បាទអូខេ ហើយដល់ក្រោយកាច់កាច់មួយនេះវិញ បាទបាទបាទឆ្កងដល់ហ៎ឆ្កងខ្លាំងហ្មង ណាមកដល់អូន ឆ្កងខ្លាំង អត់ដែរធ្វើស្គម តែខ្ញុំមកនៅ4 10ថ្ងៃ ដាក់កណាត់ អឺអូនេះ10ថ្ងៃទន់បានមួយហ្នឹងផងអូយជាស្រ័យបងប្អូនហើយអ្នកមើលវីដេអូនេះ អមើលទៅ បាទហើយបើឃើញយ៉ាងឆ្កងអីកុំប្រកែប្រកាន់ណាបាទហើយកុំកុំកុំថាឲ្យខ្ញុំថាអ្នកអត់ដែលធ្វើការណាបងប្អូនណាព្រោះអត់ដែលមែនការងារនេះ ការងារនេះអត់ដែរធ្វើទេ បាទអូខេដកចេញអញ្ចឹងនេះមកជុលនេះរៀងមុតដែរបងប្អូនប្រយ័ត្នតិចបើសិនតែធ្វើអញ្ចឹងមកយាយប្រហែលជាអត់ដែលមុតទេព្រោះមកយាយឡើងស លាប់ មក អត់អីទេ បាទតែបើខ្ញុំតាមស្រួលស្រួលមុតឡើងហ្នឹងបាទនេះឥឡូវយើងចាប់ដើមទាញមកណាបងប្អូនណានេះពឹបដែលតែគាត់បើគាត់បើគាត់បើជាងវិញតិច ស្របហើយ បាទអូដូចជានៅនេះនៅអត់ស្អាតអត់ដូចមកយាយធ្វើសោះអញ្ចឹងសូមអញ្ជើញមកយាយមកអញ្ជើញមកធ្វើវិញមកយាយខ្ញុំអត់រំខានទេខ្លាចកែលោកខូចការងាររបស់មកយាយអស់ អត់អី បាទសូមបញ្ជាក់តិចណាបាទនេះមកយាយគាត់កំពុងកាត់ហើយហើយអានេះពីរចាអាមណាបងប្អូនណាមិនបានស្មើនឹងអាកម្រាលយើងមួយបានបានសន្មតថាអានឹងស្មើបានបានមួយហើយមកយាយឈប់ក្រងហើយឈប់ចាក់ហើយឈប់ត្បាញហើយប៉ុន្តែបើសិនជាអត់តន់ទេគឺនៅតែបន្តហើយនេះបាទមកយាយកំពុងកាត់ហើយកាត់ឲ្យចងកាត់ឲ្យចងចងម្ដងមួយម្ដងមួយមកយាយណាបាទហើយចងម្ដងមួយឆ្លាស់គ្នាហ្នឹងណាឆ្លាស់គ្នាមិនមកយាយ ហើយដល់ពេលសារក្រោយទៀតយើងកាត់ទៀតចងភាសាទៀតចឹងទៅអូអានេះស៊ីពេលច្រើនចឹងហ៎ ចង់អាក្រោយចង់ដល់យកហ្មង បាទអូអូចឹងចងតែប៉ុណ្្នឹងទេសារក្រោយគឺលែងហើយបាទបាទបាទបងប្អូនអ្នកប្រើយើងមើលឃើញថាប្រើស្រួលណាស់តែដល់ពេលមកមើលអ្នកធ្វើនេះបានដឹងថាហ្មងបានមួយមួយហ្នឹងស៊ីពេលបាទឈឺចង្កេះឈឺជង្គង់ណាស់បងប្អូនបាទមើលមើលចងម្ដងមួយម្ដងមួយអត់មានមកម៉ាស៊ីនអីទេណាធ្វើដៃទេ